បើយើងចាត់ថាយើងជាកូនដ៏ល្អចង់តបគុណគាត់មិនបាច់តបទន់អីច្រើនទេគ្រាន់តែថែរក្សាផ្លូវចិត្តគាត់ឲ្យតល្អទៅទីមួយថែរក្សាផ្លូវកាយពេលគាត់ចាស់ហើយទុកឲ្យគាត់នៅស្ងៀមយើងធ្វើការរ៉ាប់រងចិញ្ចឹមគាត់ម្ដងទីពីរផ្លូវចិត្តសំខាន់ណាស់ធ្វើម៉េចឲ្យគាត់ឲ្យញឹមច្រើនជាងទឹកភ្នែកហើយបើថាយើងយកលុយមកជូនគាត់មួយខែ50000ក៏ដោយប៉ុន្តែជូនលុយ50000ហើយឲ្យគាត់ទឹកភ្នែកមួយខែចង់5ដងអីហើយអាហ្នឹងបាច់ទេបាទមានបានប៉ុនបានកសលម៉ែឪក៏អាយុអត់វែងដែរចឹងថែទាំងផ្លូវចិត្តទាំងផ្លូវកាយហើយយើងមិនបាច់ទៅរកប៉ុនអ្នកណាក្រៅអំពីប៉ុននៅផ្ទះនឹងជាមួយម៉ែឪនឹងមើលឲ្យឃើញហ្នឹងហើយមិនមែនថាប៉ុននៅវត្តអត់បានប៉ុនទេប៉ុន្តែព្រះក្នុងផ្ទះហ្នឹងយើងគួរប្រតិបត្តិដោយអាចារ្យចុងអាចារ្យអ៊ូថាម៉េចក្រមងុយក៏ថាម៉េចភូមិធម៌ភូមិសុខភូមិប៉ុនទៅមុខកូនរកមិនត្រូវមិនស្រាប់វាចាទេសនាម៉ែឪតែងតែចង្អុលផ្លូវប្រាប់កូនប្រុសស្រីតែកូនណាស់តែមិនដឹងច្រើនណាស់តែខឹងនឹងម៉ែឪស្ដីតាមពិតគួរស្រាប់សូរស័ព្ទសម្ដីលោកហើយគប្បីគោរពបូជាដោយស្រាប់ប្រសងលំអត់អោនអងបង្គំវ័នទាប្រពន្ធដាក់ក្បួនបញ្ជួននាមេឈ្មោះថាពុកវាចាគូកណ្ដើមនេះម្ដាយឪពុកនេះជាគ្រូអាចារ្យខាងដើមដោយបងក៏សូត្រមិញជាទេពតាជាអាចារ្យខាងដើមជាព្រះនៅក្នុងផ្ទះដែលយើងគួរប្រតិបត្តិគួរគោរពបូជាហើយដែលយើងគួរប្រតិបត្តិហ្នឹងគឺអត់មានពេលណាត្រូវប្រតិបត្តិក្រៅពីពេលហ្នឹងទៀតទេតែផុតខ្យល់ទៅចប់ហ៎បាទអាតន់នៅភ្នែកនៅមើលឃើញដៃនៅត្រកំពង់កនៅប្រឈមមាត់ឲ្យកកើតថ្មិញនៅតាពីបានអាដាក់ដងសល់សបកដាក់ចេកសល់សបកដាក់អាឡឹកសល់សបកនិងដាក់ស្វាយសល់គ្រាប់អាពេលហ្នឹងប្របីបំផុតហើយតែដាក់ដងសល់ដងដាក់ស្វាយសល់ស្វាយអាហ្នឹងមិនប្របីទេកុំឲ្យដោយពាក្យមួយគេថាទាំងចិត្តទាំងឆ្ងាយមូលមកសួរម្ដាយទាំងប្រុសទាំងស្រីទុរេននំប៉័ងសម្រាំងថ្មីថ្មីម្ដាយឈឺលែងស្ដីរឹងគៀនស្ងួតកកូនហៅអើម៉ែម៉ែស្គាល់ខ្ញុំទេខ្ញុំបានចំណីល្អម៉ែពោលខ្សៅខ្សៅជ្រាវជ្រាវឆ្លើយតថាអើឯងមកម៉ែអស់ណាស់ណាកាលម៉ែមិនឈឺមិនមានជំងឺម្ដេចកូនគ្រប់គ្នាមិនអាណិតម៉ែលុះម៉ែជារាទៅកូនគ្រប់គ្នាមករុញបញ្ចូលម៉ែឪដេកបាត់ទៅកូនបញ្ញាប្រាប់ញាតតកូលឃោសនាធនធានព្រៀងលៀនឲ្យចូលឲ្យជុំប្រមូលធ្វើបន់ឲ្យខ្មោចខែប្រគុណចែកថ្ងៃក្តៅកលែកឆ្ងាយទឹកហិនហើយម៉ែឪចាស់ចាស់ក្តៅណាស់អាណោចមិនរែកទឹកស្រោចឪពុកម្ដាយសោះមិនមានថ្នមថ្នាក់មិនដងទឹកដាក់ពីងដោយសង្គ្រោះដល់ពេលស្លាប់ហើយនោះប្រាប់តែស្មោះអប់ទឹកអមនោះហៅលើកចំអាក់នេះញោមពិចារណាមើលពេលខ្លះខែក្តៅខែរងាដោយស្រុកនេះចឹងគួរតែផ្លាស់ប្ដូរពូកស្រោមពូកស្រោមខ្នើយឲ្យគាត់បានល្អល្អខែក្តៅនឹកឃើញងូតទឹកដូរសម្លៀកបំពាក់ឲ្យគាត់បើកូនខ្លាំងមែនតែនឆ្កែវាស្រឡាញ់មួយថ្ងៃងូតទឹក3 4ដងហើយម៉ែឪជួនកាលមួយឆ្នាំអត់បានងូតទឹកឲ្យម្ដងទេអូជីវិតតែជីវិតចឹងគប្បីពិចារណា។